ទស្សនិកជនជាទីគោរពក្រសួងប្រៃសណីនិងទូរគមនាគមន៍បានចេញមកប្រមានលុបអាជ្ញាប័ណ្ណចំពោះក្រុមហ៊ុនទូរស័ព្ទចល័តទាំងឡាយណាដែលលក់និងចែកចាយស៊ីមកាតដោយមិនទាមទារអត្តសញ្ញាណប័ណ្ណរបស់អ្នកប្រើប្រាស់នេះបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានការចេញមកប្រមានធ្ងន់ធ្ងរបែបនេះ ធ្វើឡើងបន្ទាប់ពីក្រសួងរកឃើញថាមានក្រុមហ៊ុនទូរស័ព្ទចល័តមួយចំនួនបានលក់និងចែកចាយស៊ីមកាតដោយមិនទាមទារអត្តសញ្ញាណប័ណ្ណរបស់អ្នកប្រើប្រាស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍បានព្រមានលុបអាជ្ញាប័ណ្ណក្រុមហ៊ុនទូរស័ព្ទចល័តដែលលក់និងចែកចាយស៊ីមគ្មានឯកសារអត្តសញ្ញាណអ្នកប្រើប្រាស់នេះបើតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី6ខែសីហាឆ្នាំ2021ការចេញមកព្រមានខ្លាំងៗបែបនេះបន្ទាប់ពីក្រសួងបានរកឃើញជាក់ស្ដែងជាបន្តបន្តថាក្រុមហ៊ុន Smart Asiata LTD បានធ្វើសកម្មភាពលក់និងចែកចាយស៊ីមកាតនៅតាមទីតាំងមួយចំនួនដោយពុំតម្រូវឲ្យមានឯកសារសម្គាល់អត្តសញ្ញាណរបស់អ្នកប្រើប្រាស់សកម្មភាពនេះបង្ហាញឲ្យឃើញនៅការបន្តអនុវត្តផ្ទុយនឹងសារាចរអន្តរក្រសួងលេខ 001 សរ.ផម.បព.ចុះថ្ងៃទី28ខែកុម្ភៈឆ្នាំ2022និងសេចក្តីណែនាំរបស់ក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍និងនាយកតកទូរគមនាគមន៍កម្ពុជាដើម្បីពង្រឹងសណ្ដាប់ធ្នាប់លើវិស័យទូរគមនាគមន៍និងសន្តិសុខជាតិ តាមរយៈការទប់ស្កាត់ការប្រើប្រាស់ស៊ីមកាតដែលមិនមានឯកសារសម្គាល់អត្តសញ្ញាណត្រឹមត្រូវក្រសួងបញ្ជាក់ពីការចាត់វិធានការលើប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តទាំងពីរដោយតម្រូវឲ្យបញ្ឈប់ជាបន្ទាន់នៅការលក់និងចែកចាយស៊ីមកាតដោយមិនយកឯកសារសម្គាល់អត្តសញ្ញាណរបស់អ្នកប្រើប្រាស់តាមគ្រប់រូបភាពឬមធ្យោបាយចាប់ពីថ្ងៃជូនដំណឹងនេះតទៅ ក្នុងករណីជនទុច្ចរិតទិញស៊ីមកាតមិនមានឯកសារសម្គាល់អត្តសញ្ញាណពីក្រុមហ៊ុនដើម្បីប្រព្រឹត្តអំពើខុសច្បាប់ទោះបីក្រុមហ៊ុនមិនបានប្រព្រឹត្តក៏ដោយនោះមានន័យថាក្រុមហ៊ុនបានចូលរួមចំណែកប្រព្រឹត្តអំពើខុសច្បាប់ឬខុបខិតជាមួយជនទុច្ចរិតដោយប្រយោលប្រសិនបើប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តនៅតែមិនអនុវត្តតាមចំណាត់ការខាងលើក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍នឹងចាត់វិធានការដូចខាងក្រោម ទី1ភ្ជួរឬលុបអាជ្ញាប័ណ្ណប្រតិបត្តិការផ្ដល់សេវាទូរស័ព្ទចល័តទី2បង្ករកាសស្នើសុំនានារបស់ប្រតិបត្តិការទី3ចាត់វិធានការផ្សេងទៀតស្របតាមមាត្រា78នៃច្បាប់ស្ដីពីទូរគមនាគមន៍ទី4របស់កោពាក់ព័ន្ធនឹងករណីខាងលើនេះនឹងត្រូវប្រឈមចំពោះមុខច្បាប់ប្រមត្តនក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍នឹងបន្តតាមដាននិងចាត់វិធានការយ៉ាងតឹងរឹងបំផុតស្របតាមច្បាប់និងលិខិតបទកថាគតិយុត្តដែលមានជាធរមានចំពោះប្រតិបត្តិការផ្